ស្ដាប់តាមចិត្តសូមជូនរឿងល្អាងភ្នំជំរំចិត្តភាគទី 4 ឈឺចាប់ ព្រះសូរិយាបន្ទាបកាយលាចាក់ទ្វេបលោកដោយក្តីអាល័យបន្សល់ទុកនៅកម្មរស្មីភ្លឺភ្លេចាំងលើផ្ទៃទឹកប្រៀបដូចជាក្របចរណីជាពន្លឺព្រិចព្រិចគួរឲ្យគយគន់ដើមឈោកយល់យោកតាមកម្លាំងវាយោនៅខ្ជូលលំហែធ្វើលុយទៅក្នុងស្រះឈោកតបតែងយ៉ាងត្រកាលមាលិកាអង្គុយជាមួយនារីបំរើម្នាក់ស្លៀកពាក់សមួយឈុត មាលិកាសំលឹងទៅផ្ទៃទឹកដោយទឹកមុខស្ងួតស្ងប់នាងពិតជាស្រស់សោភាដោយកែនរីសំនឹងការតបតែងកាយបន្ថែមគ្រឿងអលង្ការលម្អបែបនេះទៀតធ្វើឲ្យសម្រស់នាងក្រមុំកាន់តែល្អគ្មានផ្ទឹមប៉ុន្តែទឹកមុខស្រីបែរជាដិតជាប់នៅភាពសោកសៅនាងនឹកឃើញដល់ពេលដែលនាងនឹងខ្ចល់ប្រឡែងគ្នាតាមដងព្រៃហែលទឹកប្រដេញគ្នាយ៉ាងសប្បាយ ហេតុអីក៏ពេលវេលានៃក្តីសុខភាពស្ងប់ស្ងាត់ដែលចូលចិត្តបែរជាឃ្លាតឆ្ងាយពីនាងលឿនយ៉ាងនេះនៅឆ្ងាយពីខ្យល់ត្រឹមមួយថ្ងៃប្រៀបដូចជាមួយឆ្នាំព្រោះមានតែខ្យល់ប៉ុណ្ណោះដែលស្រីទុកចិត្តបំផុតក្រសែភ្នែកមនុស្សប្រុសនៅទីនេះដែលសម្លឹងមកនាងគឺមិនគួរឲ្យចូលចិត្តតទៅសោះធារីឃើញម្ចាស់ស្រីមានទឹកមុខស្ងួតស្ងប់នាងដកដង្ហើមធំ ព្រោះតាំងពីមាលិកាមកនៅទីនេះនាងមិនដែលឃើញមាលិកាញញឹមឡើយតែនាងចូលចិត្តមាលិកាដែលជានារីស្លូតបូតគួរឲ្យគោរពម្យ៉ាងបើគ្មានមាលិកាទេនាងនៅទីនេះប្រៀបដូចជានៅក្នុងចំណោមមនុស្សកំណាចដែលរងចាំតែហក់សង្គ្រប់ចាប់នាងជាចំណីអញ្ចឹងធារីត្រូវគេចាប់មកឲ្យនៅចាំបម្រើអ្នកនៅទីនេះព្រោះនាងមានសម្រស់ស្រស់ស្អាតមិនអន់ឡើយ ដល់បងនាងខ្លាចណាស់មិនដឹងថាត្រូវជួបអ្វីខ្លះក្នុងជីវិតដែលទើបនឹងពេញវ័យដូចនាងតែសំណាងល្អបានមាលិកាចូលមករស់នៅទីនេះមាលិកាបានសូមនាងជាអ្នកបំរើផ្ទាល់ខ្លួនហើយមិនឲ្យអ្នកណាមករញ៉េរញ៉ៃជាមួយធារីឡើយបើមិនដូច្នោះទេមាលិកាមិនព្រមរស់នៅទីនេះទេធារីសម្លឹងមុខមាលិកាអ្នកនាងអបសុកមែនទេ យើងចេញទៅលេងអាងហែលទឹកមុខផ្ទះល្អជាងមួយថ្ងៃមួយថ្ងៃអ្នកនាងអង្គុយនៅទីនេះសម្លឹងតែស្រះឈោកក្រហមអញ្ចឹងមិនល្អទេម៉ាណវីក្រវីក្បាលតិចៗបន់ធូរដង្ហើមធំខ្ញុំមិនចង់ចេញទៅខាងក្រៅឡើយព្រោះខ្ញុំមិនចូលចិត្តភាពអ៊ូអរលោកពុកមានភ្នៀវចេញចូលរហូតម្នាក់ម្នាក់សុទ្ធតែមិនគួរឲ្យទុកចិត្ត ធារីងក់ក្បាលទោះបីជានាងរស់នៅទីនេះមិនយូរប៉ុន្មានតែនាងក៏ដឹងច្បាស់ថាឪពុករបស់មាលិកាមិនមែនរកស៊ីត្រឹមត្រូវឡើយបើមិនដូច្នេះមិនមែនមានកូនចៅក្រោមបង្គាប់សុទ្ធតែជាជនពាលទេខ្ញុំក៏យល់ដូចអ្នកនាងដែរតែយប់ស្អែកអ្នកនាងមិនអាចកិច្ចផុតបានទេព្រោះលោកម្ចាស់បានរៀបចំពិធីជប់លៀងឲ្យអ្នកនាងស្រីល្អជ្រួញចិញ្ចើមទឹកមុខធុញថប់ ព្រោះនាងក្រមុំមិនសូវចូលចិត្តរឿងពិធីជប់លៀងស្អីនោះទេខណៈនោះបុរសម្នាក់វ័យប្រហែលជា50ប្លាយមានមុំទឹកមុខមើងម៉ាត់កែវភ្នែកពោពេញដោយភាពដាច់ស្រេចដំណើររហ័សរហួនខុសឆ្ងាយពីវ័យរបស់គាត់បុរសចម្លែកទាំង4ដើរតាមក្រោយគាត់នាងក្រមុំក្រឡេកឃើញឪពុកស្ទុះងើបដោយគោរព លោកដៅរងជាអ្នកគ្រប់គ្រងទឹកដីជន់ជាតិឯខេត្តស្ទឹងត្រែងអ្នកនៅទីនោះគ្រប់គ្នាខ្លាចញញើតគាត់ណាស់ព្រោះគាត់មិនត្រឹមតែមានកូនចៅពូកែទេសូម្បីតែគាត់ក៏ពូកែដែរទាំងស្នៀតប្រយុទ្ធនិងប្រើថ្នាំពឹសចិត្តដាច់បើមិនពេញចិត្តអ្នកណាគឺត្រូវតែសម្លាប់ដូច្នេះហើយទើបកូនចៅក្រោមបង្គាប់ខ្លាចគាត់ទាំងអស់ គាត់ជាអ្នកជួញដូរអាភៀនធំបំផុតសម្រាប់តំបន់ត្រីកោនមាសអ្នករកស៊ីអាភៀនភៀកច្រើនសុទ្ធសឹងតែមានទំនាក់ទំនងជាមួយលោកដៅរងលោកដៅរងដើរគ្រប់ខេត្តព្រោះតែតាមរកកូនស្រីរបស់លោកទើបលោកឲ្យកូនចៅជំនិតទាំងបួនរបស់លោកទៅចាប់ស្រីស្រីដែលមានអាយុដំណាលនឹងមាលិកាហើយពិនិត្យមើលសញ្ញាសម្គាល់និងវត្ថុប្រចាំកាយ
តែនារីទាំងអស់ដែលចាប់មកសុទ្ធតែមិនមែនជាមលិកាទាំងអស់ម្យ៉ាងទៀតគាត់មិនចង់ឲ្យបៃកាពីទីកន្លែងស្នាក់នៅនិងដឹងរឿងរ៉ាវរបស់លោកធ្វើត្រូវប្រើថ្នាំបំបត្តិសតិដល់ពួកនាងបើអ្នកមានសុខភាពល្អត្រឹមតែផ្លិចរឿងដែលកើតឡើងតែសម្រាប់អ្នកមានសុខភាពខ្សោយនឹងត្រូវឈួតដោយអធិពលថ្នាំនោះគាត់បានជួបមលិកាដោយចៃដន្យពេលនាងទៅផ្សារ គាត់ឃើញខ្លុយគុជដែលជាវត្ថុប្រចាំកាយនាងក្រមុំវាជារបស់ដែលលោកធ្វើឲ្យកូនស្រីពីលចាប់កំណើតហើយមានតែមួយគត់គ្មានពីរទេលោកចាំច្បាស់ណាស់នៅមានកន្លះអាវរូបខ្លុយដែលធ្វើពីមាសនិងដាំពេជ្រមានតម្លៃទៀតផងសញ្ញាសម្គាល់ទាំងនេះជន់ចម្លៃទាំងបួនក៏ស្គាល់ច្បាស់ដែរព្រោះគេនៅបំរើលោកដើររងតាំងពីមលិកានៅក្នុងផ្ទៃម្លេះ តែកន្លះអាវមេលិកាបានប្រកូលឲ្យខ្ចលខ្ទាស់តាមខ្លួនរហូតទើបថ្ងៃនោះពួកជន់ទាំងបួនមិនហ៊ានធ្វើអ្វីខ្ចលពេលលោករងជួបមេលិកាគឺពេលដែលពួកជន់ទាំងបួនទៅចាប់សូណាដំបងមេលិកាមិនចង់ជឿថារឿងចៃដនបែបនោះឡើយនាងគ្មានបំណងនឹងតាមរកឪពុកឬសាច់ញាតិអ្វីទេទោះបីនាងដឹងថាឪពុកនាងជាអ្នកណា ព្រោះមុនពេលស្លាប់យាយរបស់នាងបានប្រាប់នាងគ្រប់រឿងទាំងអស់ម្ដាយនាងបានយកនាងមកប្រគល់ឲ្យគាត់ថែរក្សាហើយក៏បាត់បង់ជីវិតដោយសារក្រមចិត្តព្រោះឪពុកនាងមិនព្រមធ្វើតាមនៅអ្វីដែលគាត់សុំទើបម្ដាយនាងដាច់ចិត្តរត់មកទាំងនៅសរសៃខ្ចីម្ដាយនាងស្រឡាញ់ឪពុកនាងណាស់គាត់យកវត្ថុប្រចាំកាយទាំងពីរទុកជាប់ខ្លួនកូនស្រីរហូតដើម្បីមើលចំនួនក្តីនឹករលឹក តែម្ដាយមេលិកាចិត្តរឹងទើបសុកចិត្តឃ្លាតឆ្ងាយទាំងក្តីឈឺចាប់ហើយសូមឲ្យលោកយាយលះបង់ប្រវត្តិមេលិកាទុករហូតដល់ពេលវេលាដែលនាងអាចដឹងឮរឿងទាំងនោះបានមេលិកាក៏ចង់ឲ្យខ្ចលមកនៅទីនេះដែរតែនាងដឹងថាឪពុកនាងរកស៊ីមិនសុចរិតនៅជុំវិញខ្លួនមានតែមនុស្សអាក្រក់មេលិកាមិនចង់ឲ្យខ្ចលរស់នៅក្នុងចង្កោមអំពើបែបនេះទេ ទើបនាងសម្រេចចិត្តមកតែម្នាក់ឯងហើយសុំឲ្យជន់ចម្លែកទាំងបួនផ្ញើសម្បត្តិឲ្យខ្ចលនាងដឹងថាខ្ចលប្រកាសជាបារម្ភពីនាងម៉ានវីអ៊ូទីនតិចតិចលោកពុកអញ្ជើញអង្គុយលោកដារងទីនដៃកូនស្រីឲ្យអង្គុយក្បែរលោកទឹកមុខញញឹមពុកសប្បាយចិត្តណាស់ដែលជួបកូនវិញពុកស្មានថាមួយជីវិតនេះគ្មានថ្ងៃរកកូនឃើញទេ ម្ដាយកូនចិត្តដាច់ណាស់ពងរត់កូនមិនឲ្យជួបមុខឪពុកម៉ាណវីសម្លឹងមុខឪពុកទាំងស្ងួតស្ងប់ធារីងើបគោរពលោកដៅរងរួចដើរចេញទៅរៀបចំទឹកទុកឲ្យមេលិកាងូតព្រោះគាត់មិនចង់ឃើញពុកធ្វើខុសពុកឈប់រកស៊ីបែបនេះបានទេយើងត្រឡប់ទៅស្រុកកំណើតវិញរស់នៅក្នុងជីវភាពដែលស្ងប់សុខកូនមិនចង់មានប្រាក់រស់នៅសុខស្រួលដោយរកស៊ីខុសច្បាប់នោះទេ ការដែលអ្នកម៉ែយកកូនមកផ្ញើនឹងគាត់ព្រោះខូចចិត្តដែលពុកមិនព្រមស្ដាប់គាត់អ្នកម៉ែមិនចង់ឲ្យពុកមានបាបលោកដៅរងក្តាប់ដៃយ៉ាងណែនទឹកមុខជូរចត់ពេលរំលឹកពីភរិយាជាទីស្រឡាញ់ពីមុនគាត់នៅក្មេងចរិតឆេវឆាវថែមទាំងជាព្រានារីទៀតផងសំរស់ស្រីជាសេចក្តីត្រូវការរបស់គាត់ទោះបីក្នុងបេះដូងគាត់មានតែម្ដាយមេលិកា តែក៏មិនអាចអត់ស្រីលេងសើចបានជាពិសេសរឿងមុខរបរខុសច្បាប់របស់គាត់គឺមិនអាចបញ្ឈប់បានឡើយម្ដាយមេលិកាអង្វរគាត់ម្ដងហើយម្ដងទៀតចំពោះរឿងស្រីវិញម្ដាយមេលិកាខំអត់ធ្មត់ខំមាត់សង្កត់ចិត្តទីបំផុតសេចក្តីអំណត់ដែលមានព្រំដែនធ្វើឲ្យគាត់សម្រេចចិត្តចាកចេញពីក្តីឈឺចាប់ទាំងនេះលោកដៅរងបន់ធូរដង្ហើមធំ ឯងដូចម្ដាយណាចូលចិត្តសុំអ្វីដែលពុកមិនអាចធ្វើបានពុកនឹងឲ្យឯងបានគ្រប់យ៉ាងប៉ុន្តែរឿងឈប់រកស៊ីមុខរបរនេះពុកមិនអាចបញ្ឈប់បានឡើយកូនដឹងទេការដែលយើងអាចរស់នៅសុខស្រួលបែបនេះដោយសារតែយើងមានអំណាចក្នុងដៃតែបើគេដឹងថាយើងលះបង់អំណាចដែលខំកសាងមកបែរជាមនុស្សធម្មតាម្នាក់វិញកូនស្មានថាអាចរស់នៅដោយស្ងប់សុខទេ យើងមិនដឹងថាអ្នកណាជាមិត្តអ្នកណាជាសត្រូវឡើយមេលិកាចាប់ដៃឪពុកជាប់មុខស្រពូន
កូនជឿថាគ្រប់រឿងរ៉ាវទាំងឡាយមិនមែនសុទ្ធតែអាក្រក់ដោយយើងគិតទេ Book mọc prap ta, ngay sài chết ngay chụp liêng spa kum con sray dos ros a robot book. Hai miên bò rò mane, đèo book chong nai nom con a skull kê. Kê chê con nè roxy chê wê book. Do chê nè book chong a con ng kê riêp ka, đạo bay psa chop chom nong sa chim chê wê kê. Sruôn ng ka roxy. Man a wee bug nè tom tom tang pnyap al. Riêp ka? Tai con mân ton kut doll rung nè tê. កូនមិនបាច់កឹតច្រើនឡើយធ្វើតាមសម្ដីពុកទៅបានហើយបើមិនដូច្នេះអាក្មេងកំឡោះនោះពុកក៏មិនទុកវាដែរពុកដឹងថាឯងបារម្ភពីវាខ្លាំងណាស់បើមិនអញ្ចឹងមិនមែនឲ្យអាអន្ត្រីផ្ញើសម្បត្តិឲ្យវាទេលោកដើររងងើបដើរចេញទៅលឿនវឹងទុកឲ្យមេលិកាឈរត្រឹងម្នាក់ឯងមកនៅទីនេះមិនទាន់បានប៉ុន្មានផង នាងត្រូវបង្ខំឲ្យរៀបការជាមួយមនុស្សប្រុសដែលមិនធ្លាប់ស្គាល់ព្រោះតែផលប្រយោជន៍របស់ឪពុកទៅវិញតើគាត់ស្រឡាញ់នាងដូចជាពាក្យគាត់និយាយឬអត់ដោយសារតែគាត់ជាមនុស្សយកតែចិត្តខ្លួនឯងបែបនេះហើយទើបម្ដាយនាងនាំនាងតិចទៅស្រស់ស្រីសោកស្ដាយណាស់ដែលបានមកជួបគាត់នាងចង់ត្រឡប់ទៅរកខ្យល់វិញតែមិនអាចធ្វើបានបើនាងធ្វើបែបនោះខ្យល់នឹងមានគ្រោះថ្នាក់ ព្រោះឪពុកនាងចាប់ចំណុចខ្សោយរបស់នាងបានស្រីល្អខាមមាត់ទាំងក្នុងចិត្តឈឺចាក់ពុនពេកមេឃងងឹតសូនឈឹងឡានសដែតទំនើបពណ៌ខ្មៅកំពុងបើកលឿនស្លាវស្រាប់តែត្រូវជន់ហ្វ្រាំងឈប់ស្ទើរមិនតាន់ព្រោះនៅលើផ្លូវមានកំណត់ឈើពាំងលោកសត្យាចុះទៅលើឡានទាំងមុខស្មើអ្នកណាគេយកឈើមកដាក់កណ្ដាលផ្លូវបែបនេះ ថ្ងៃនេះលោកសត្យាមានការប្រញាប់ទើបមិនបាននាំកូនចៅមកជាមួយម្យ៉ាងពួកគេត្រូវជញ្ជូនទំនិញទៅផ្ទះលោកដៅរងខណៈនោះបុរសបីនាក់ពាក់មុខចិត្តស្ទុះចេញពីកន្លែងពួនពាត់លោកសត្យាជាប់សត្យាប្រែទឹកមុខផិតភ័យព្រោះពេលនេះគាត់គ្មានកូនចៅនៅចាំការពារឡើយពួកឯងចង់បានស្អីយើងមិនចង់បានអីទេតែយើងចង់បានជីវិតរបស់ឯង និយាយចប់សឹងមិនតាន់ពួកវាដកកំបិតចាក់តម្រង់លោកសត្យាភ្លាមស្រាប់តែខ្យល់ស្ទុះមកពាំងពីមុខលោកសត្យាតាន់ធ្វើឲ្យកំបិតជ្រុលទៅប្រឆិតនឹងស្មាគេឈាមហូរសស្រាក់នរៈសង្ហាមិនខ្វល់នឹងរបួសឡើយគេបង្វិលខ្លួនទាញលោកសត្យាឲ្យឈរពីក្រោយរួចទាត់បកសងទៅពួកគេវិញយ៉ាងរហ័សមើលមិនតាន់អ្នកកំឡោះលួចញាក់ភ្នែកជាសញ្ញាឲ្យបរោះទាំង3នាក់ ពួកគេទាំងបីដួលច្រងាប់ច្រងល់ស្ទូងើប្រូតយ៉ាងលឿនការពិតនេះជាផែនការដែលលោកសុធេតរៀបចំដើម្បីឲ្យខ្យល់បានចូលទៅធ្វើការក្បែរលោកសត្យាលោកសុធេតតាមដានលោកសត្យាទុំរស់មានឱកាសល្អបែបនេះជាមួយមនុស្សអាក្រក់ទាល់តែប្រើល្បិចខ្លះបើសិនធ្វើតាមច្បាប់ត្រឹមត្រូវគ្មានថ្ងៃចាប់ពួកវាបានដោយងាយឡើយលោកសុធេតស្ដាយណាស់ដែលមិនអាចជួយមិត្តបានទាន់ពេល ព្រោះពេលដែលឪពុកមេសាស្លាប់គាត់មិនសង្ស័យអ្វីទេលុះដល់ពេលលោកសិតស្លាប់ទើបលោកដឹងថាមានរឿងមិនស្រួលមុនពេលលោកសិតស្លាប់គាត់បានមកជួបលោកជាលើកចុងក្រោយហាក់ដូចជាបានដឹងខ្លួនថារូបគាត់មិនអាចកិច្ចផុតដោយសារមានបំណុលកម្មត្រូវតបស្នងវិញតែលោកសិតសូមឲ្យលោកសុធេតជួយការពារកូនប្រុសរបស់លោកផងពេលនោះលោកក៏ឆ្ងល់ដែរ មិនដឹងថាលោកសិតមានរឿងអ្វីលុះរំលងបានមួយថ្ងៃក៏បានដំណឹងថាលោកសិតស្លាប់ចំណែកគាត់ក៏ត្រូវចូលនិវត្តន៍មិនអាចជួយស្រាវជ្រាវពីមូលហេតុស្លាប់របស់មិត្តបានលោកសត្យាស្ទុះមកមើលខ្យល់អ្នកកំឡោះយ៉ាងមិនឆើយខ្ញុំអរគុណដែលបានជួយខ្ញុំខ្យល់ក្រវីក្បាលតិចតិចមកមមមិនអីទេគ្រាន់តែរបួសសើស្បែកប៉ុណ្ណោះ លោកសត្យាសំឡឹងមកខ្យល់បន្តិចព្រោះគាត់ចូលចិត្តអ្នកមានស្នាដៃពូកែពូកែដូចខ្យល់អញ្ចឹងដើម្បីការពារគាត់រកស៊ីជន់ទុច្ចរិតដូចជាគាត់មិនត្រូវប្រហែសឡើយ
សំណាងណាស់ដែលថ្ងៃនេះមានខ្យល់ជួយបើមិនដូច្នេះទេគាត់ប្រហែលជាមិនរួចខ្លួនឡើយលោកសត្យាមិនបានសង្ស័យថាជាផែនការលោកសុថេទេព្រោះគេមានសត្រូវច្រើនដូច្នេះហើយទើបយល់ថាជាសត្រូវខាងរកស៊ីគាត់នាំខ្យល់ទៅផ្ទះរបស់គាត់លៀងរបូសួរនាំពីប្រវត្តិរបស់ខ្យល់ពេលដឹងថាគ្មានផ្ទះរស់នៅអាណាថាក៏ឲ្យខ្យល់ធ្វើជាអ្នកការពាររបស់គាត់ ព្រោះខ្យល់យកជីវិតទៅរងកំបិតចំដោះគាត់ទើបគាត់មិនសង្ស័យច្រើនពេលនេះភារកិច្ចទី1របស់ខ្យល់បានសម្រេចយ៉ាងជោគជ័យគេចូលមកគៀកខ្លាកំណាត់យ៉ាងស្រួលនៅផ្ទះលោកស្រីចរណៃវិញឧត្តមអង្គុយជាមួយលោកស្រីចរណៃទឹកមុខស្មើធេញចំណែកលោកស្រីចរណៃអង្គុយមិនសុខដើរចោះដើរឡើងទាំងតបប្រមល់ពីថ្ងៃហើយឧត្តម ហេតុអីក៏គ្មានដំណឹងពីមេសាសោះអញ្ចឹងតើប៉លីសគេធ្វើការយ៉ាងម៉េចនឹងឧត្តមជ្រួញចិញ្ចើមខ្ញុំយល់ថាប្រហែលជាមានអ្នកណាមិនចង់ឲ្យមេសារៀបការជាមួយកេរីមិនខានតើគេបានផលប្រយោជន៍អ្វីទើបមិនចង់ឲ្យមេសារៀបការមិញមិនយល់សោះគឺគេចង់ឲ្យមុខរបររបស់គ្រួសារខ្ញុំដួលរលំប្រហែលជាពួកអ្នករកស៊ីដូចគ្នានឹងហើយ លោកស្រីចរណៃងួកក្បាលវាអាចដូចជាឧត្តមនិយាយថ្ងៃរៀបការកាន់តែជិតដល់មេសាមិនទាន់ត្រឡប់មកវិញមិនដឹងថានាងរងគ្រោះថ្នាក់ស្លាប់ឬរស់ខណៈនោះសម្បត្តិនិងកិរិយាដើរចូលមកដល់លមមពួកគេស្លៀកពាក់អាវអ្នកស្រុកដើរចូលទៅជួបគេនៅក្នុងព្រៃសម្បត្តិមានរបួសទើបត្រូវសម្រាប់ព្យាបាលសិន ឧត្តមបើកភ្នែកធំធំទាំងភ្ញាក់ផ្អើលស្ទុះមកជួយគ្រាសម្បត្តិលោកស្រីចរណៃរត់មករកកូនស្រីដោយសប្បាយចិត្តកូនសាមកបារម្ភពីកូនណាស់ដឹងទេកិរិយាញញឹមទឹកមុខស្ងួតស្ងប់ខ្ញុំមិនអីទេម៉ាក់តែបងសម្បត្តិត្រូវរបួសឧត្តមមើលមកសម្បត្តិបន្តិចទើបសួរមានរឿងអ្វីកើតឡើងទើបខ្លាយជាបែបនេះ សម្បត្តិក្រវីក្បាលខ្ញុំមិនដឹងទេតែមានជនពីរតាមបាញ់ពួកយើងទាំងពីរហើយក៏ទុកសម្បត្តិគំរាមមិនឲ្យពួកយើងត្រឡប់មកផ្ទះវិញដាច់ខាតបើមិនចង់ស្លាប់លោកស្រីចរណៃបើកភ្នែកក្រឡងមើលមុខឧត្តមពិតជាដូចឧត្តមនិយាយមែនថាមានអ្នកដែលមិនចង់ឲ្យមេសារៀបការឧត្តមក្តាប់ដៃយ៉ាងណែនទឹកមុខមុតមមសំលឹងសម្បត្តិនិងកិរិយា គេប្រហែលជាខឹងដែលមានមនុស្សចង់បំផ្លាញផែនការរបស់គេដោយសារតែលោកសត្យាចង់ឲ្យមេសារៀបការដើម្បីបើកលុយនៅធនាគារមកប្រើប្រាស់សំណាងល្អដែលមេសាមិនកើតអីបើមិនដូច្នេះទេពិធីមង្គលការរបស់កេរីនិងមេសាប្រកាសជាត្រូវពន្យាពេលតទៅទៀតឧត្តមលាលោកស្រីចរណៃទៅវិញទាំងទឹកមុខមួមង ចំណែកសម្បត្តិក៏ត្រូវទៅសម្រាប់ព្យាបាលរបួសដែរពេលចេញទៅអ្នកកំឡោះដៀងភ្នែកមើលទៅកិរិយាដោយពន្លឺភ្នែកពោពេញដោយមនោសញ្ចេតនាអ្នកសង្ឃឹមថាមេសាពិតប្រាកដនឹងត្រឡប់មកវិញពេលនោះកិរិយាមិនចាំបាច់ត្រូវរៀបការតទៅទៀតឡើយមិនដឹងថាហេតុអ្វីពេលនេះសម្បត្តិបែរជាមិនចង់ឲ្យកិរិយារៀបការទៅវិញ អ្នកធ្លាប់ខកចិត្តចំពោះក្តីស្រឡាញ់ចំពោះមេសាតែពេលនេះមាននារីថ្មីមកចំនួនមេសាហើយអ្នកមិនចង់ឲ្យបាត់បង់កិរិយាទៀតទេកិរិយាហាក់យល់ពីអារម្មណ៍របស់សម្បត្តិតែនាងគិតថាការដែលគេមានអារម្មណ៍ល្អល្អចំពោះនាងព្រោះតែនាងមានមុខដូចមេសានាងមិនចង់ធ្វើជាមនុស្សចំនួនអ្នកណាឡើយជាពិសេសចំនួនរឿងបេះដូង ឆោមល្អងាកមកចេញទាំងក្រៀមក្រំនាងនឹងសម្បត្តិបានរួមសោកទុកជាមួយគ្នាឆ្លងកាត់រឿងគ្រោះថ្នាក់ធ្វើឲ្យចិត្តរបស់នាងក្រមុំហាក់ចោះចាញ់នៅអំពើល្អរបស់សម្បត្តិដោយមិនបានត្រៀមទុកស្រីល្អសូមម្ដាយទៅសម្រាកទាំងល្វើយលោកស្រីចរណៃបានធូរទ្រង់ច្រើនពេលឃើញមេសាត្រឡប់មកវិញ នៅក្នុងបន្ទប់កេរីសូណាកំពុងគ្រាអ្នកកំឡោះឲ្យរៀនដើរបណ្ដើរតែកេរីធ្ងន់ណាស់គេមិនព្រមជួយទប់ខ្លួនសោះបែរជាទម្លាក់ទម្ងន់លើនាងទាំងស្រុង
So na top mon job, dual the lure poke, kit reason got be lure job. Come lock her, strat chunke near gromom young nine. So na come run chen, tie kit by chicken terror. Pnay some lungs rail or at bridge. Poor so na, lang grow home, doik day in on. Man away some lock kit re, tank nine. Net pro, come lane side bante. Bao me net na mok hern, mud laute. ម្យ៉ាងទៀតខ្លួនអ្នកប្រុសធ្ងន់ណាគិរីញញឹមស្រស់សំលឹងនាងក្រមុំនាងក៏ដឹងថាខ្ញុំគ្មានកម្លាំងក្រោកទេតែខ្ញុំគិតថានៅបែបនេះល្អជាងខ្ញុំចង់នៅក្បែរនាងធីតាសោភីសំលឹងគិរីភាងនាងទើបតែនៅក្បែរគេមួយរយៈប៉ុណ្ណោះតែភាពស្និទ្ធស្នាលបែរជាកើតឡើងយ៉ាងឆាប់រហ័សឬមួយដោយសារតែការមើលថែយកចិត្តទុកដាក់របស់នាងធ្វើឲ្យគិរីពេញចិត្តលើនាងក្រមុំគិរីមិនធ្លាប់គិតថាមាននារីល្អម្នាក់យល់ព្រមនៅក្បែរមើលថែមនុស្សពិការដូចជាអ្នកឡើយពីមុនអ្នកមិនចង់ជាមិនចង់ក្រោកឈរឡើងវិញព្រោះតែការអស់សង្ឃឹមតែពេលដែលសូណាចូលមកក្បែរអ្នកធ្វើឲ្យគេកែប្រែជាថ្មីព្រមបើកចិត្តទទួលយកនៅរស្មីនៃក្តីសង្ឃឹមទោះបីជាមានតិចក៏អ្នកត្រូវតែព្យាយាមជាពិសេសអ្នកចង់បើកមុខមនុស្សអាក្រក់ដែលព្យាបាទគ្រួសារអ្នកសូណាប្រញាប់ងាកមុខចេញគេចពីពន្លឺភ្នែកគិរីអ្នកប្រុសនិយាយបែបនេះមិនល្អទេបន្តិចទៀតអ្នកប្រុសនឹងរៀបការជាមួយអ្នកនាងមេសាហើយខ្ញុំមិនដែលស្រឡាញ់មេសាទេខ្ញុំគិតចំពោះមេសាត្រឹមតែប្អូនស្រីម្នាក់រឿងរៀបការជាការរៀបចំរបស់លោកប៉ាខ្ញុំមិនជំទាស់ដោយសារតែមានហេតុផលចាំបាច់សូណាក៏ដឹងពីមូលហេតុនេះច្បាស់ដែរម៉ានវីរុញគិរីចេញអស់ទំហឹងនាងមិនត្រូវការភាពស្និទ្ធស្នាលអូទាញចិត្តនាងលងលើគិរីឡើយនាងមកនេះដើម្បីការពារគេមិនមែនមកបង្កើតក្តីស្នេហាទេគេមានម្ចាស់ហើយជានារីដែលសមនឹងគេគ្រប់យ៉ាងសម្រាប់នាងជាអ្វីគ្រាន់តែជាប៉ូលីសសម្ងាត់ម្នាក់ពេលចាប់តួនាទីក៏ត្រូវឃ្លាតឆ្ងាយពីគេនាងមិនចង់ឈឺចាប់ព្រោះនាងដឹងថាគេមិនអាចរំសាយការរៀបការជាមួយមេសាឡើយគិរីបើកភ្នែកធំធំសំឡឹងសូណាក្នុងចិត្តហាក់ដូចជាឈឺចាប់ខ្លាំងណាស់នាងយល់ថាខ្ញុំពិការទើបមិនអាចទទួលខ្ញុំបានមែនទេព្រោះយល់ថាខ្ញុំជាភារៈរបស់នាងសូណាក្រវីក្បាលមុខស្រពោនខ្ញុំមិនដែលគិតថាអ្នកប្រុសជាភារៈរបស់ខ្ញុំឡើយតែរឿងរបស់ពួកយើងមិនអាចទៅរួចទេអ្នកប្រុសដឹងច្បាស់ណាស់អ្នកប្រុសសម្រាកទៅថ្ងៃរៀបការចិត្តមកដល់ហើយអ្នកប្រុសត្រូវត្រៀមខ្លួនឲ្យបានរឹងមាំម៉ានវីដើរចេញទៅទាំងទឹកមុខក្រៀមក្រំហេតុអីក៏ពេលនេះនាងហាក់ដូចជាឈឺចាប់ម្ល៉េះឬមួយនាងកំពុងស្រឡាញ់គេហើយហេតុអ្វីក៏ស្នេហាមួយនេះកើតឡើងឆាប់រហ័សម្ល៉េះទាំងដែលនាងមិនទាន់ត្រៀមខ្លួនផងទីបំផុតបែរជាទទួលការឈឺចាប់ដោយមិនដឹងមុនទៅវិញតួបីគិរីដើរមិនបានក៏សូណានៅតែមានចិត្តចំពោះគេអាចមកពីក្តីអាណិតដែលនាងមានចំពោះគេក៏មិនដឹងទើបបង្កើតមនោសញ្ចេតនាស្នេហាលឿនបែបនេះទោះបីក្នុងលក្ខណៈមួយណាក៏សូណាមិនត្រូវបណ្ដោយចិត្តឲ្យជ្រៅជាងនេះដែរព្រោះខ្លួននាងផ្ទាល់មានភារកិច្ចដែលត្រូវធ្វើសូណាជានារីរឹងមាំចិត្តមោះមុតនាងគ្មានថ្ងៃឲ្យសេចក្តីស្នេហាគ្របដណ្ដប់លើគំនិតដែលបានតាំងចិត្តឡើយនាងក្រមុំចេញមកស្រាប់តែជលនឹងឧត្តមកំពុងឈោថ្មឹងមុខបន្ទប់របស់នាងស្រីល្អបើកភ្នែកធំធំទាំងភ្ញាក់ផ្អើលភ្លាត់មាត់តិចតិចអ្នកប្រុសឧត្តមឧត្តមញញឹមចង់មាត់ចាប់ដៃសូណាច្របាច់យ៉ាងណែនទឹកមុខស្មើធេងភ្នែកសម្លឹងស្រីល្អយ៉ាងមុតប្រាប់ខ្ញុំតាមត្រង់មកតើនាងជាអ្នកណាចូលមកក្នុងផ្ទះខ្ញុំមានបំណងអ្វីស្រីល្អកញ្ឆក់ដៃចេញពីដៃឧត្តមប្រែទឹកមុខមិនដឹងរឿងខ្ញុំមិនយល់ពីអ្វីដែលអ្នកប្រុសនិយាយទេក្រែងអ្នកប្រុសជាអ្នកឲ្យខ្ញុំចូលមកគ្រួសារនៅទីនេះបំរើអ្នកប្រុសគិរីមិនចឹងហ៎
Khnum Khmer bom nong a way lie. Crow pis nut no, tom rom rock sat near the bok nyum kern. Old dom, nyum jong mort, chaps man yang gromom song kang, chrop bat yang nine. So na chu diamonds right lie. Nay kam mort some lot so na. Niang gom sman tak nyum long ong oi saw. Tang pin yang chol mok no tini, get re bribe roll call plight. High mull the niang logic min kern tam rock sat near tall tay saw. So na, come bom ra chen pi dai o dom. Tai kê chrop bạch can tai clang. Niêng chu stơ tai srot tak pne tơ hai. Man a vi pra chung to chung o dom, pra k bạch yu do. Tai o dom, mân men chung on ai na. Nia dung ta, so na mân men ni ri tung sao doi nia kut lai. Nia song sai tang pi tngai, dai so na nung ki ri. Mien lak an ap lai plai, doi chit dung rung a vi mi jang. Karon tay kê kmien po tang, tớ mần toan ni dì away. Tai o dom, mần prom thơ mần o lòng ngon áo sa trâu chôl mọc nơ kà bai khluôn, hao ít thơ mần đăng rương nô tê. Nô rẹ song hà, kê niên kro mòm chọp đuôl tờ lỡ ật, kê song cót sô nà, nhò nhấm chong mọt. Hơ, bần chênh ọt sniết hơi rửa nữ. Nhông kết mần khó tê, tha niên mần men srei tôn xaoi lai. Nẹ na pra niên ỏi mốc. Bao mình prap công tha khnum chết ạc rõi xó. Sro sri khá mọt xóm lọ ụt đóm tàng khẩn. Tài niên mình trời ở rừng bay ca nửa bê lì tê. Kê mình toàn miên phò tàng ở vầy bánh chép bì xa mà tập hiệp niên lai. Kê kron tài song say bẩn nó. Nẹ pro song say chrón bê chai. Rư môi nẹ pro thơ rừng ở vầy mân lọ. Tướp chết tài song say khlát nẹ đọt tay bài bà ní. Khnum kron tài chê kê bạch ca bìa khluôn bánh tích bánh tuyết bẩn nó. Trong nay trường tam rốt sạch nhiệt rồi bó khnum. Cứ khnum công bông tẹp chia diêm tam rốt khai. Một bì nẹ pro rồ vô ca nghe tư mệnh đăng. Ủ đòm khnanh nâng sô na đầy mọt rừng. Ủ đòm chở bạch đầy sô na tô tái cổ hôm sư sọ chim. Kỵ rí chi rô tê rùn chanh bí bọn tụp. Pru lưu xong lến cái đồn cà đàng. Khơi ụ đòm công bông xong cót sô na nơi lưu ợt. Kỵ trôn chanh chàm tén mình bình chật. Bọn đom, thơ vừa ấy nâng. Ủ đom nhẹ stu krok chân giang rổ ha. Kê mươi một sô na tén mình ọ chật. Mình ban thơ vừa ấy tê. Còn tệ chong xa là bọn có ba dụ đô rồi bọn niên bẩn nó. Thơ mà nè hơi ấy mình toàn xòm rã tê. Kỵ rì tóp tàng mục xòm à. Bọn rong nâng chô xòm rã hơi. Tay lưu xòm lên cái đông cái đắng tươp chân một mươi. Kỵ rì mươi tớ sô na bọn tệch. Nhóm chong phật thật đó cô môn chôl kênh, xô ná tờ dục ở nhóm phong. Niên cổ mông ngô cả bà, rùi kê chênh giang lươn. Kỳ rí chôl tờ khăn ông bánh tục vinh. Trong nay ụ đóm cả đạp đầy giang nền tén mùa mờ. Xô ná chỉ chôn là mưa mọt răng bóng phót. Tài kèo phânê rô bò kê bai chiếp lưu thla vinh mùi rùm bích. Hạ đối chì ọp hiệp khoal khoai mùi gòm rật. Tờ bê ni ụ đóm gòm bông kết bì ở vây tư. Khmer nẹ nà xa mạng đăng chật, rộ bò kê đăng lai. Kỳ rì đếch nư lưu kre tức múc ngọp ngạt bong cọp đời kê đây tục còn vol. Xô ná dọc tự đọc cô mọc aoi nẹ cầm lò, niêng cổ mộng bon thú đong hàm thùm, hốt cao tự đọc cô aoi kỳ rì. Pê lì nẹ pro ổ đom, song say lược nhôm hai. Bộ dương cô tai bảo giác bảo giánh oi ban tràn trình môn. Kỳ rì ngô cơ bà, cơ đau mà riêng đầy sơ lốn tôn trò chạy rô bó sô nà, tật mục bà rôm. Nhông đăng thà, bông ổ đóm chìa mà nụ chlát nà. Sô nà cô prong bà giác chiên ni. Bộ kê hiên thơ vư cực giang đầm bây pra. Nhông khai kê thơ vư bạp niên, đô chê thơ vư chồng buộc nhông. Sô nà nhỏ nhầm tật mục rôm phơ. Tái cô bà nhập đọ đầy chân vinh tén yên ồn. Nhông đăng hai, cơ tay nạp rô vinh tơ. Bộ kê nơi cần lại ngờ ngất, dưỡng mình ách mát đăng thà, bộ kê còn bông cất ở vầy lai. Đồ rạp nạc nhông mình toàn riêp ca, bộ kê mình toàn xâm lập nhông lai. Đôi chân ấy dưỡng cua tay bình dưới bê riêp ca, tươp lọ. Xô nà trân kết bần tịch, rút ngủ cả bà. Mẹn hai, vì muốn ca đại kê thơ vợ bài bình nô, đau xa tay mình đăng rương bản đam mô rột đó. Bê ní phá đai lọ, nẹ pro trời tay bình dìa bê riêp ca sân. Khi nhóm nâng bị phía xa chỉ môi lục ba. Xô
โซนาประญับตรลบเตอร์บรรทุกบิงปีเพียซาเจียมุ้ยโลกโซเทศอมปีเรื่องนี้ปีมุนกาได้โลกโซเทศจ้องอ้อยเกรีดาเตอร์ตามสัจเรื่องได้ปุสัตยาเรียบจอมปลัวจ้องอ้อยเกทเวอร์เจนุยบัญชาวอ้อยสัตยาบัญเจนเทศเปิดลูกเปลือกเกิดมาดองตีดเปรียบด้วยเจียโยกจีวิตเกรีดังเมซาประทอยเปชายบาทลอทลอยไตบันเต็จปุ๊กเก้ประกอบเจมีนกรัวทนะ โลโก้แต่ประตูแผ่นกาทำไมบ่าวไปเทียบกาเหมือนตอนกาดลางเมษานังเกรีเนื้อแต่เมียนสวัสดิ์พีมายางเตี้ยเป็นนี่จอลก็โจลแต่เกี่ยโลกสัตยาสรุลขนงกาโปรโมลพอต่างจอมปู้เรื่องโรคซีตัวจรดระบอกกีจอลกอมปงเนื้อขนงบรรทุกด้านโลกสัตยาเอาเนี่ยบอมราเรียบจอมเอาโนเรศสองหากอมปงองกุยตรึงเกิดตึกมุกสงบสงัด ហេតុអីក៏ផ្ទះនេះដូចជាធម្មតាគ្មានមនុស្សយាមកាមតឹងតែងដូចលាក់របស់ខុសច្បាប់ឡើយឬមួយក៏ពួកគេមានកន្លែងផ្សេងសម្រាប់ទុកដាក់របស់ខណៈនោះលោកសត្យាដើរចូលមកខ្យល់ងើបឈរអោនក៏រោភ្លាមលោកសត្យាញញឹមតែស្មាមាននប់សង្ហាយ៉ាងស្និទ្ធមិនបាច់គួរសំច្រើនទេខ្ញុំចាត់ទុកឯងជាមនុស្សចំណិតរបស់ខ្ញុំ ยบสายจูนขยมต่อจบเลี้ยงแต่ลูกมาจ้าได้ร้องบันเต็จยังยบนี้ไอ้สำระสันโจ้โปรกำปงเมียนโรบัวขจรงูกบาลลูกสัตยาได้เจ๋งเตวิงขจรปลาโคลนได้เลือปูกยกได้โกงทงะสำลักมือปิดดานแตงอารมณ์ห่อหาเนี่ยปัจเจจังจูบแม่เลกาคลังนะจองอ้อยแม่เลกาดังทา เปิลขมีนเนียงรูปเก๋เปรียบโดยเจียกจอลดัลฮอฮาขมีนโกลดาวจอลกระโดดโหดดอลเด็กลุได้ดาวกันลาอาจอบหมอกเนยตีกรงรูนึกขนงสังกมวยได้ปูปิงได้เรื่องสมกสมานเทเวอร์จอลโยดังจรันนะโยลเปียไว้ดัลฮาวถาอารอมสนายหาเอาไว้ดัลฮาวถาเพียปิงจัดกรวนแต่เกมันตอนอาใจดัดถาโรเวียงเนี่ยดังเมลิกา คือจีอารอมได้ดัดจัวปรู้รู้เนื้อกบายคณีระโหดหมอกหรือกดสนายหาลายแต่เปลือกเมียนเมริกาขนงใบดงจอลหะโดจีตเตสอาดเฮงหางโรคทาวมันเตอร์จอมปัวเมซาวิญเนี่ยเมียนจัดมุยจองกาปีจองเบิร์ไทยเนียงปรูเนียงกู้อ้อยอ่านนัดตัวใบเจรุนเนื้อกบายคณีเมียนเปลือกเลย แต่เนียงเจเนรีเดทเวอร์เนี่ยเกิดดอลมันจันแมลิกาลายเนียงโจเจตไอเนี่ยลวงโลมเนียงเจนเนตเตียงได้ดังทาเนี่ยมันใจลวงเปเนกบายเมซาเนี่ยมิ้นอารมณ์ลอหายแต่งแต่สาวมันดังคลุนเจนเนต เพียตีบุญในเรื่องล้างพนมจุมรมจัดจอบแต่ตรมปนในโสมปรียมดเนี่ยสดับแต่งอรงจำตามดานนังสนดับเนื้อเพียตีปรำหนึ่งเพียบอนโตบอนตอบตีดโสมอกุลหนึ่งโสมจุมเรียบเรีย